ពុកម៉ែបងប្អូនហើយតែកនឥឡូវនេះយើងធ្វើការដាក់មកកេះតែម្ដង យកវ៉ាន់ នេះអឺកោះយកវ៉ាន់ណាពុកម៉ែបងប្អូននេះហើយចាំមើលថាទាំងអស់ហ្នឹងវាត្រូវប្រមាណមានវ៉ាន់ធំអត់អីគេល្បីខ្លាំងណាស់បងប្អូនអើយត្រាកនមួយរយៈនេះលក់ដាច់អាហ្នឹងដាច់ស្តុកហ្នឹងដាច់ស្តុកទៅទិញមកមួយទៀតទេទិញមកអានពីរកេះឲ្យទិញ10កេះហើយអត់ទេ អត់មើលជាងតែលក់នឹងប្រាប់5ថ្ងៃអត់យូរអត់ដល់5ថ្ងៃហ្នឹងណាបើមួយថ្ងៃចង់ដាច់អស់មួយកេះនេះត្រាតណាពុកម៉ែបងប្អូនមកខ្ញុំនេះបើនេះតាមទូមកមកនេះក៏មួយថ្ងៃចូលមួយកេះដែរថ្ងៃខ្លះអញ្ចឹងបើថា10កេះខ្ញុំប្រាប់10ថ្ងៃក៏វាកលលុយនៅហ្នឹងនេះអញ្ចឹងតាមតាមដានដានកោះវីដេអូជាមួយខ្ញុំអស់នេះ បាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺខ្ញុំមកចែករំលែកប្រាប់ពុកម៉ែបងប្អូនពីការមើលនៅរង្វាន់អភ័យជៈបាទ Work ហើយនឹង Dragon អញ្ចឹង Dragon មួយរយៈនេះគឺល្បីខ្លាំងមែនទេគឺវាផ្ទុះណាគឺវាត្រង់រង្វាន់ច្រើនហើយខ្ញុំក៏ធ្លាប់ត្រូវ50ដុល្លារដែរបងប្អូនហើយសម្រាប់ភ័យជៈ Work ឥឡូវដូចជាគេដាក់ស្អីទេអឺអាបនចូលឆ្នាំគេមានដាក់បើយើងកោះត្រូវរូបអង្គុញបងប្អូនគឺត្រូវរង្វាន់គេធំណាបងប្អូន កូនញងអីហងអីត្រាកនយើងមានត្រឹម100ដុល្លារ50ដុល្លារបាទអឺហើយប្រព័ន្ធធំមានកាក់មាសមានអីគាត់ខ្លាំងណាស់ខ្ញុំគាត់ខ្លាំងពេកហើតិចតិចសិនអូនេះឯងហើឲ្យឲ្យជាងនឹងតិចទៀតកុំឲ្យហប់ខ្លាំងពេកនេះខូចអត់ពិសេសនៅពីក្រោមបាទហ្នឹងហើយអញ្ចឹងជាទូទៅគ្រប់ភេសជ្ជៈមានវ័ននិងស្រាបៀរមានវ័នខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងឪពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននៃវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណច្រើនឥឡូវនេះការភេសជ្ជៈ work យើងក៏វាមានអាំងហ្វាវមានអីនេះលេខកូដបាទវាគឺលេខ22បាទហើយសម្រាប់ភេសជ្ជៈ ត្រាក្រនេះគឺលេខ15ហ្នឹងហើយអញ្ចឹងថ្ងៃនេះរើសមកឲ្យភេជ្ជៈវើកឡូវក៏ដូរថ្មីអាត្រាកនក៏ដូរថ្មីដែរបងប្អូនភេជ្ជៈវើកមូលហេតុតែខ្ញុំដូរថ្មីខ្ញុំរើសពីមុនណាបន្ទាត់នេះបន្ទាត់វាធំធំណាស់ដល់ម្ដងនេះដាក់បន្ទាត់កន្ទូចញ៉េមើលអត់ចង់ឃើញទេបងប្អូននេះក៏ហមទៀតហើយឥឡូវពូរើសបន្ទាត់នៅពីខាងខាងតែសម្រាប់ភេជ្ជៈត្រាកនគាត់រើសអាបន្ទាត់នេះនៅពីខាងមុខនេះបងប្អូនបាទនេះហើយវាភេជ្ជៈត្រាកនក៏ដូរនៅបតង់អឺកវលថ្មីដែរបាទគឺអត់មានវ៉ាន់កដូចមុនទេគឺវាបីចេញជាផ្សេង មកវាវាដាក់អត់ដាក់អត់ដើរមកទឹកពីហ្នឹងចំណីដល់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  ហើបខាងនោះតិចទៀតហើយហើបហើបខាងហ្នឹងតិច ទឹក ទៀត បានដល់ដល់នេះ ហើបខាងមិញដូចតែមិញដល់តែវាហើបបានវាដើរទៅខាងហ្នឹងទេខ្លាំងពេកកៅនៅគ្រប់កន្លែងបាទចាឥឡូវតាមដានកោះជាមួយខ្ញុំអស់គ្នាបាទ fan TikTok កុំភ្លេចឲ្យបេះដូងនិង follow account TikTok អ្នកមួយនេះកវលថ្មីចេញមកបែបនេះបងប្អូនបាទហ្នឹងហើយនេះកវលថ្មីគឺអត់មានឡាប់កទេដល់តែយើងអត់ហើយអាសញ្ញាទាំង4នេះក៏អត់មានដែរបងប្អូនកាលមុនកំប៉ុងហ្នឹងឲ្យកោះឃើញសញ្ញាទាំង4នេះយើងដាក់ត្រង់9ណាឥឡូវអត់ទេដល់អត់ឲ្យបានច្បាស់លាស់សិនខ្វាច់មកយក50ដុល្លារដល់ទឹកឬក៏យ៉ាងណាអូត្រូវតែមួយកំប៉ុងនេះបងប្អូនបាទហ្នឹងហើយមិញអត់បានបញ្យល់អីច្រើនទេដោយសារតែរវល់តិចណាបងប្អូនបាទហើយភេជ្ជៈវើកបកមកចេញជាកំកយើងដឹងតែត្រូវហើយបងប្អូនផាច់មកគឺគឺត្រូវហើយបងប្អូនអញ្ចឹងវើកថ្ងៃនេះវើកក៏ត្រូវបាទត្រាក្រនក៏ត្រូវមួយកំប៉ុងហើយត្រាក្រនឡូវគេអាខុសគេគេមិនដាក់ពូកម្លាំងបន្តទៀតគឺគេដាក់អរគុណយកតែម្ដងឥឡូវយើងកោះយកវើក1ដុល្លារទៅអូមួយកំប៉ុងដូចគ្នាបងប្អូននេះអញ្ចឹងគឺអាចរើសតាមខ្ញុំបានបាទអាបន្ទាត់វាបុកចំកពក់ខាងមុខឬក៏ចំប្រកដានៅកវលកំប៉ុងអរគុណសម្រាប់ការតាមដានបាទកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយបាទបាទ